រាបសួរអ្នកនរគ្នាខ្ញុំបាទរ៉ូម៉ាន់ធីម៉ូតេហើយ channel របស់ខ្ញុំគឺរ៉ូម៉ាន់ធីម៉ូតេថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយប្រណាំងញ៉ាំកញ្ចង់នេះស្អាតហើយខាងនេះក៏ស្អាតអូខេចាំដឹងថាថ្ងៃហ្នឹងអ្នកញ៉ាំបានច្រើនជាងគេហើយអ្នកដែលប្រកែញ៉ាំហល់ជាងគេគឺអ្នកណាគេយើងទៅទស្សនាវីដេអូទាំងអស់គ្នាអូខេ ជម្រាបសួរអ្នកនរគ្នាខ្ញុំបាទរ៉ូម៉ាន់ធីម៉ូតេហើយ channel របស់ខ្ញុំគឺរ៉ូម៉ាន់ធីម៉ូតេថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយប្រណាំងញ៉ាំកញ្ចង់ជាមួយនឹងបងអូនខាងនេះស្អាតហើយខាងនេះប្រុសស្អាតអូខេចង់ដឹងថាថ្ងៃហ្នឹងអ្នកញ៉ាំបានច្រើនជាងគេហើយអ្នកដែលប្រកែញ៉ាំហល់ជាងគេគឺអ្នកណាគេយើងទៅទស្សនាវីដេអូទាំងអស់គ្នាអូខេអូខេនេះទឹកជ្រលក់អ្នកគ្នាយើងនឹងសម្ភារស្អាតខាងនេះហើយខាងនោះហើយស្នេះគាត់តើគាត់នឹងយកឈ្នះខាងណាហើយខាងនេះហើយឬក៏ខាងនោះហើយជាណាគេឈ្នះអូខេអញ្ចឹងអូខេអូខេកញ្ញាចេះញ៉ាំហល់អត់ចេះគ្នាគ្នាហើយគ្នាទៀតជឿជាក់លើខ្លួនឯងអូខេឥឡូវចង់នឹងម្នាក់ប្រហែលចែកគ្នាម្នាក់ម្នាក់10ម្នាក់10ចាអូខេអាចយកឈ្នះបានទេពីរនាក់អាចចាបើអីបើអីនេះជាហើយអញ្ចឹងជាចំណងចំណុចរបស់ខ្ញុំអូខេប្រូថានោះហើយអាចយកឈ្នះកញ្ញាទេស្អាតឈ្នះអូខេសង្ឃឹមបាន100% 100% អូខេឥឡូវចង់បានគ្រាប់10គ្រាប់អូខេចេះសង្ឃឹមថាឈ្នះណាចាអូខេអូខេអ្នកនរគ្នាឥឡូវជួបជាមួយនឹងខ្ញុំខ្ញុំក៏10គ្រាប់ដែរយើងស្មើភាពគ្នាហើយអ្នកនរគ្នាចង់ដឹងថាអ្នកណាគេឈ្នះអញ្ចឹងមានតែទស្សនាវីដេអូដូចតទៅអូខេឥឡូវយើងចាប់ផ្ដើមញ៉ាំអូខេចាំខ្ញុំរាប់សិនរាប់អត់មានអ្នកណាបន្លំទេណាញ៉ាំញ៉ាំមែនតើអូខេហូបមែនតើអូខេអញ្ចឹងយើងចាប់ផ្ដើមញ៉ាំចាប់ផ្ដើមញ៉ាំខ្យងអូខេឥឡូវខ្ញុំរាប់1 2 3បាទអូខេដែរហ្មងសឿអូយថ្ងៃញ៉ាំបងប្អូនអែលកូហុលទៀតទៅទៀតដែរមានជាតិអូយដើមគ្នានេះចូលបាទអរអរនេះណាគេណាជាងខ្លាំងជួយមិនដែរដល់នេះទៀតទៀតអើយញ៉ាំអើយអើយអូយអូយអូយអរនេះអរនេះអាអាទៀតទៀតស្អាតណាស់នេះសមួយទៀតអើយអត់ទៅដែរអូស្អាតអូខេដល់ទីដល់តែខ្ញុំញ៉ាំចាញ់គេព្រោះខ្ញុំញ៉ាំបានតែ4គ្រាប់ឯងកញ្ញាបានញ៉ាំបាន10ញ៉ាំបាន10គ្រាប់ឯខាងនោះ10ដែរ10ដែរញ៉ាំបងប្អូនអញ្ចឹងមានន័យថាខ្ញុំចាញ់គេហើយពីអ្នកនេះគឺឈ្នះអូខេដល់គ្នាគឺវីដេអូយើងបានបញ្ចប់ត្រឹមហ្នឹងហើយអូខេជួបគ្នាណាជួបគ្នាវីដេអូក្រោយអូខេអូយញ៉ាំមិនតាអូ Hãy subscribe ញ៉ាំបងប្អូននេះនេះនេះហើយ OK OK អ្នកនរគ្នាឥឡូវយើងញ៉ាំអស់ហើយហើយដឹងថាលទ្ធផលគឺខ្ញុំជាអ្នកចាញ់ OK ខ្ញុំសួរខ្លួនឯងថាខ្ញុំហល់មែនតើហ្មងបាទឥឡូវក៏ហាយពោះក៏ហាយពោះមែនតើឥឡូវខ្ញុំចង់សួរកញ្ញាថាមានអារម្មណ៍យ៉ាងម៉េចដល់ពេលដែលញ៉ាំខ្យងបាន10គ្រាប់ អូយមានអារម្មណ៍ថាវាហល់ហល់ហើយឆ្ងាញ់ហ្មងណាហើយទៅលក់ទីនេះហល់ហល់អាខ្លាំងហ្មងហល់ពេលហ្នឹងខំមកឡើងឆ្ងាញ់ហ្មង OK អូយឆ្ងាញ់តែហល់ណាហល់ហល់សាហាវហ្មង OK ឆ្ងាញ់យ៉ាងឆ្ងាញ់តាឥឡូវវីដេអូនេះត្រូវបានចប់ត្រឹមនេះសូមឲ្យអ្នកនរគ្នាបានចុច like ហើយនិងចុច subscribe ម្នាក់មួយដើម្បីឲ្យខ្ញុំបានចេញវីដេអូបន្ត OK bye bye.